អសរ័យសមុទ្រមាសគឺជាអ្វី?សារ៉ាយសមុទ្រមាសគឺជាអសរីខ្នាតតូចធម្មជាតិ 100% ដែលមានប្រសិទ្ធភាពខ្ពស់ចំពោះសុខភាព។សារ៉ាយសមុទ្រមាសគឺជាអាហារមួយក្នុងចំណោមអាហារដែលមានសុខភាពល្អបំផុតរបស់ពិភពលោក។តើអ្នកគិតយ៉ាងណានៅពេលដែលអ្នកពិសារសារ៉ាយ?ភាគច្រើនអ្នកប្រហែលជាមិនគិតអំពីការញ៉ាំរបស់វាទេ។វាត្រូវបានគេចាត់ទុកថាជាអាហារដ៏អស្ចារ្យបំផុតដែលមិនធ្លាប់មាន។នឹងត្រូវបានបញ្ចប់នឹងភាពអត់ឃ្លានរបស់ពិភពលោកដែលជាប្រភពអាហារដែលរឹងមាំនិងមាននិរន្តរភាព។ជាបេតិភាពរបស់វាជាអាហារបំពេញដែលចាប់ផ្ដើមនៅក្នុងទសវត្សឆ្នាំ1970វាក៏ផ្ទុកវីតាមីន A វីតាមីន E និងវីតាមីន B មួយចំនួនផងដែរសារធាតុរ៉ែជាច្រើនដូចជាប៉ូតាស្យូមដីកាល់ស្យូមស្ពាន់និងសង្កសីព្រមទាំងសារធាតុការ៉ូទីណូដូចជាបេតាការ៉ូទីនជាដើមអ្នកទាំងនោះត្រូវបានគេដឹងថាមានផលប៉ះពាល់ជាវិជ្ជមានទៅលើសុខភាពមនុស្សអ្នកដែលលើកកម្ពស់វានិយាយថាវាជួយបង្កើនប្រព័ន្ធភាពស៊ាំរបស់ពួកគេពីការរីករាលដាលជំងឺផ្ដាសាយនិងរារាំងអាឡែស៊ីវាព្យាបាលជំងឺថប់អារម្មណ៍និងធ្លាក់ទឹកចិត្តប្រយុទ្ធប្រឆាំងនឹងភាពអស់កម្លាំងបង្កើនការចងចាំធ្វើឲ្យប្រសើរឡើងនៅការរំលាយអាហារការសម្រកទម្ងន់និងការព្យាបាលរបួសមជ្ឈមណ្ឌលពិសោធន៍នឹងការស្រាវជ្រាវបានបង្ហាញថាវាអាចបង្កើនប្រព័ន្ធភាពស៊ាំជួយការពារប្រឆាំងនឹងប្រតិកម្មអាឡែស៊ីនិងមានលក្ខណៈប្រឆាំងនឹងវីរុសនិងប្រឆាំងនឹងជំងឺមហារីកបង្កើនការផលិតប្រូតេអ៊ីនប្រយុទ្ធប្រឆាំងនឹងការឆ្លងមេរោគនិងកោសិកាដុតីហើយវាជួយបង្កើនភាពស៊ាំនិងជួយទប់ស្កាត់ការឆ្លងរោគរ៉ាំរ៉ៃដូចជាជំងឺមហារីកជំងឺផ្ដាសាយនិងមេរោគអេដស៍ព្រមទាំងជំងឺមហារីកមាត់និងអាចការពារប្រឆាំងនឹងការខូចខាតថ្លើមចំពោះអ្នកដែលមានជំងឺរលាកថ្លើមរ៉ាំរ៉ៃវិទ្យាស្ថានសុខាភិបាលជាតិ NIH បាននិយាយថាការស្រាវជ្រាវដំបូងមួយចំនួនបានបង្ហាញថាការទទួលយកសារធាតុ algae បៃតង6ក្រាមជារៀងរាល់ថ្ងៃវានឹងធ្វើឲ្យថយចុះនូវជំងឺថប់អារម្មណ៍និងការធ្លាក់ទឹកចិត្តចំពោះស្ត្រីដែលអស់រដូវវាបានបង្ហាញថាការទទួលយក algae ពណ៌ខៀវបៃតង1ក្រាមជារៀងរាល់ថ្ងៃដោយប្រើរយៈពេល12ខែកាត់បន្ថយការប្រើថ្នាំ Lycoplaki ទល់មាត់ចំពោះអ្នកដែលទំពារថ្នាំជក់ NIH បានលើកឡើងពីការស្រាវជ្រាវមួយចំនួនដែលបង្ហាញថាវាបានបន្ធូររោគសញ្ញាប្រតិកម្មអាឡែស៊ីចំពោះមនុស្សពេញវ័យដែលអាចការពារមនុស្សដែលរស់នៅក្នុងតំបន់ដែលមានសារធាតុអាសេនិកខ្ពស់នៅក្នុងទឹករបស់ពួកគេហើយវាហាក់ដូចជាបង្កើនភាពអត់ធ្មត់ក្នុងការសិក្សាបរិសុទ្ធ9នាក់ដែលបានប្រើវាជារៀងរាល់ថ្ងៃក្នុងមួយខែការប្រើប្រាស់សារ៉ាយសមុទ្រមាសឲ្យបានជាប់លាប់ជាទៀងទាត់ក្នុងរយៈពេល6ខែបានបង្ហាញលទ្ធផលជាវិជ្ជមាន 100% ទៅលើមនុស្សអ្នកដែលមានបញ្ហាសុខភាពដូចជារលាកក្រពះពោះវៀនទឹកនោមផ្អែមជំងឺលើឈាមមហារីកនិងបញ្ចុះជាតិខ្លាញ់ចំពោះអ្នកដែលមានបញ្ហាជំងឺអាឡែស៊ីនឹងមេរោគអេដជំងឺដាច់សរសៃឈាមគូក្បាលជំងឺបេះដូងជំងឺភ្លេចភ្លាំងនិងជំងឺផ្សេងផ្សេងទៀតជាច្រើនអត្ថប្រយោជន៍សារ៉ាយសមុទ្រមាសវាជួយឲ្យស្បែកភ្លឺរលោងទប់ស្កាត់ភាពជ្រីវជ្រួញជំងឺគូក្បាលបង្កើនការចងចាំជួយដល់ស្ត្រីមានរដូវជួយឲ្យរដូវទៀងទាត់ជំងឺឈាមក្រហមល្អបំផុតសម្រាប់ស្ត្រីមានផ្ទៃពោះជួយដល់សុខភាពទារកល្អសម្រាប់អ្នកជក់បារីនិងជួយលាងជាតិពុលជំងឺបេះដូងបណ្ដុះកោសិកាថ្មីថ្មីជួយដល់អ្នកបញ្ហាក្រពះពោះវៀនប្រឆាំងនឹងជំងឺមហារីកសម្បូរទៅដោយជាតិប្រូតេអ៊ីនវីតាមីននិងរ៉ែល្អសម្រាប់អ្នកហាត់កីឡាជួយបង្កើនកម្លាំងដុតជាតិខ្លាញ់បានលឿនជួយកម្ចាត់ជាតិពុលចេញពីក្នុងឈាមប្រឆាំងនឹងការរលាកវាបង្កើនប្រព័ន្ធការពាររាងកាយជួយកាត់បន្ថយដល់អ្នកឆាប់អាឡែស៊ីនិងជួយលាងថ្លើមជួយការពាររាងកាយអ្នកប្រឆាំងបាក់តេរីនឹងវីរុសសារ៉ាយសមុទ្រមាសជួយការពារវិសុទ្ធកម្មជាបារជំងឺថប់អារម្មណ៍និងធ្លាក់ទឹកចិត្តប្រយុទ្ធប្រឆាំងនឹងភាពអស់កម្លាំងបង្កើនការចងចាំធ្វើឲ្យប្រសើរឡើងនៅការរំលាយអាហារការសម្រកទម្ងន់ការព្យាបាលរបួសហើយអ្វីយើងជឿលើសារ៉ាយសមុទ្រមាសសារ៉ាយសមុទ្រមាសរបស់យើងមានគុណភាពខ្ពស់ 100% ពីធម្មជាតិត្រូវបានធ្វើតេស្តជាទៀងទាត់នៅវិទ្យាស្ថាន Pasteur តាមរយៈការទិញផលិតផលរបស់យើងអ្នកក៏ជួយផងដែរក្នុងការផ្តល់ហិរញ្ញប្បទានដល់គម្រោងប្រឆាំងនឹងការកង្វះអាហារូបត្ថម្ភរបស់កុមារនៅកម្ពុជាដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់សូមប្រើជាមួយមរុំស្រស់ឬមរុំរមៀតពេញចាប់ពី$25ឡើងទៅនឹងទទួលបានការដឹកជញ្ជូនហ្វ្រីគ្រប់25ខេត្តក្រុងអ្នកតំណងតាមទូរស័ព្ទលេខ011-3306-96-33-9692 088-385-3
និង077 6 7 9 799